ម្សិលមិញខ្ញុំបានផុសដើមដាតគោនេះតែមានបងប្អូនជាច្រើនដើមដាតគោនោះព្យាបាលឬដងបាតណាចឹងមានបងប្អូនជាច្រើនគាត់ថាដើមកត្រៃដើមអីតែមិនមែនទេនេះដើម្បីអស់ចម្ងល់កុំឲ្យបងប្អូនយល់ច្រឡំយកថ្នាំទៅប្រើខុសគឺខ្ញុំឲ្យគាត់ជីកជីកដើមដាតគោនេះចាំមកយកទៅកន្លែងផ្សេងព្រោះអីនៅនេះវាបន្លំមួយស្មៅមួយអីចឹងទៅគេលោកបងប្អូនមើលអត់ស្គាល់មើលអត់ដឹងមកដកមកបងដកបានអត់អឺដកស្រួលជាងហ្នឹងនេះបងប្អូនខ្ញុំយកទៅកន្លែងផ្សេងឲ្យបងប្អូនមើលថាកុំឲ្យវាបន្លំមួយស្មៅចឹងបងប្អូនស្រួលនេះយើងដកទាំងរឹសដកទាំងរឹសដកទាំងដើមដកទាំងអីទៅយកមកដាំទឹកផឹកអត់កំណត់ទេជាបាឬដងបាតបានប្រកែណាព្រោះអីនៅក្នុងសភៅវិជ្ជាបណ្ឌិតគេបានចុះពីដើមហ្នឹងបងប្អូនគាត់កត់ត្រាដើមហ្នឹងថាដើមហ្នឹងគឺជួយព្យាបាលឬដងបាតបានប្រកែនេះបងប្អូនមើលឃើញច្បាស់អត់បងប្អូនមកនេះក៏វាមិនសូវឃើញច្បាស់ទៀតដែរវាសំខាន់នេះអាអាក្របវានេះគេយកទាំងក្របយកទាំងផ្កានេះអាក្របវាហ្នឹងបងប្អូនមើលឃើញអត់ក្របវាហ្នឹងគឺអញ្ចឹងនេះវាជាប់ដៃយើងអញ្ចឹងមិនមែនកន្ត្រៃទេកន្ត្រៃដើមវាទូចទូចទេមិនមែនមានរឹសធំធំអញ្ចឹងទេអូឈឺនេះបងប្អូនដកទាំងរឹសទាំងដើមវាមកដាំទឹកផឹកត្រជាក់ក្នុងបងប្អូនឬដងបាតអីហ្នឹងត្រូវគឺប្រកែក្នុងសភៅវិជ្ជបណ្ឌិតមិនមិនមិនវិជ្ជបណ្ឌិតធម្មតាណាវិជ្ជបណ្ឌិតធំធំណាសចែងមកអញ្ចឹងហើយគឺខ្ញុំចែកម្លែកបន្តឲ្យបងប្អូនស្គាល់បងប្អូនណាដែលមានដាក់ដូចថានៅខេត្តណាអានោះបងប្អូនស្គាល់ហ្មងយកដាំញ៉ាំអត់កំណត់ទេបងប្អូនអត់កំណត់ទឹកប៉ុន្មានអីប៉ុន្មានគឺយើងដាំដូចយើងផឹកទឹកចឹងបងប្អូនកុំភ្លេចហាលឲ្យស្ងួតសិនណាមិនមែនយកទាំងស្រស់យកមកដាំទេណាហាលឲ្យស្ងួតបានវាអត់មានជ័រហើយយើងញ៉ាំទៅវាអត់មានពុលថ្លើមអត់មានពុលអីអញ្ចឹងបងប្អូននេះមើលដើមហ្នឹងស្គាល់អត់នេះកន្លែងនេះដូចជាច្បាស់ជាងនេះដើមហ្នឹងធំតាខ្ញុំមានមួយដើមហ្នឹងឯងនៅចិត្តផ្ទះបានថតវីដេអូឲ្យបងប្អូនមើលនេះមើលចេះឃើញច្បាស់ជាងនេះបងប្អូនហាលឲ្យស្ងួតសិនណាហាលឲ្យស្ងួតសិនចាំដាំដាំញ៉ាំទាំងក្របទាំងផ្លែទាំងផ្កាទាំងស្លឹកទាំងរឹសទាំងអីហ្នឹងដាំញ៉ាំទៅ